ទីបំផុតទៅចៅក្រមស៊ើបសួរសាលាដំបងខេត្តកណ្ដាលបានចាប់ខ្លួនអ្នកដែលចាក់សម្លាប់សង្សាររបស់ខ្លួន ទីបំផុតទៅចៅក្រមស៊ើបសួរសាលាដំបងខេត្តកណ្ដាលគឺលោកសាយសំផស្សេរីកាលពីចុងសប្ដាហ៍កន្លងទៅបានសម្រេចឃុំខ្លួនបុរសម្នាក់ជាបណ្ដោះអាសន្នពីបទឃាតកម្មកតុកជំនុនពាក់ព័ន្ធទៅនឹងសំណុំរឿងចាក់សម្លាប់សង្សាររបស់ខ្លួនជនសង្ស័យឈ្មោះរំសុងហេងភេប្រុសអាយុ21ឆ្នាំជាគ្រូបង្រៀនភាសាអង់គ្លេសមានស្រុកកំណើតភូមិលេខ1ខុំប្រាសាទស្រុកស្អាងខេត្តកណ្ដាលនិងស្នាក់នៅផ្ទះជួលនៅភូមិក្រពើហា សង្កាត់ព្រែករិស័យក្រុងតាខ្មៅត្រូវបានសមត្ថកិច្ចឃាត់ខ្លួនភ្លាមៗកាលពីថ្ងៃទី15ខែវិច្ឆិកាឆ្នាំ2015ពីបទថាបានសម្លាប់នារីជាសង្សារឈ្មោះផែនសុភាវីអាយុ23ឆ្នាំមករបរជាគ្រូបង្រៀនភាសាអង់គ្លេសនៅសាលាបែលធីមានទីតាំងក្នុងក្រុងតាខ្មៅជាមួយគ្នានៅចំពោះមុខសមត្ថកិច្ចជនសង្ស័យបានសារភាពថាខ្លួនបច្ចុប្បន្នចាក់សម្លាប់ជនរងគ្រោះជាសង្សារមែនដោយសារតែបញ្ហាស្នេហា